លោកខុនសែនប្រកាសជាសាធារណៈលើកដំបងនៅថ្ងៃទី2ខែធ្នូនេះថាកូនប្រុសច្បងរបស់លោកគឺលោកឧត្តមសនីហ៊ុនម៉ាណែតជាបេតិកជនមួយរូបក្នុងចំណោមបេតិកជនផ្សេងទៀតដែលនឹងឈរឈ្មោះធ្វើជានាយរដ្ឋមន្ត្រីបន្តពីលោកមេដងនាំដែលព្យាយាមកាន់អំណាចតត្រកូលរូបនេះបានអះអាងថាជាចំហនៅក្នុងពិធីសម្ពោធផ្លូវនិងប្រព័ន្ធប្រព្រឹត្តកម្មទឹកកខ្វក់នៅក្នុងក្រុងព្រះសីហនុ នៅថ្ងៃព្រហស្បតិ៍នេះថាលោកនឹងគ្រប់ត្រួតគូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីទៅថ្ងៃមុខព្រោះថាក្នុងនាមលោកជាឪពុកមានមុខន िती គ្រប់ត្រួតនឹងម្តដស់ម្តាលគូនរបស់ខ្លួនមិនមែនជារឿងខុសឆ្គងនោះទេអតីតមេកាភិបាលខ្មែរក្រហមដែលក្រាញអំណាចជិត40ឆ្នាំរូបនេះគម្រាមថាលោកនឹងចាំមើលថាតើអ្នកណាហ៊ានចែងមុខប្រឆាំងនឹងលោកបើលោកចែងមុខគ្រប់ត្រួតគូនច្បងរបស់លោកឲ្យឈរជាបេក្ខភាពនាយករដ្ឋមន្ត្រីនៅពេលនេះ ល like ោកខុនសိုင်းលើកឡើងថាអ្នកតន្ត្រីគេអាចបន្តបដិស្ដាលនឹងគ្រប់ត្រួតកូនគេឲ្យធ្វើនេះឲ្យធ្វើនោះបានចុះហេតុឲ្យវិញលោកគ្រប់ត្រួតកូនខ្លួនឯងឲ្យធ្វើនយោបាយរដ្ឋមន្ត្រីមិនបានហើយមួយទៀតនិយាយប្រាប់ឲ្យច្បាស់ហើយនិយាយពីកូតអញអញប្រកាសថ្ងៃនេះឬម៉ងគ្រប់ត្រួតកូនឲ្យធ្វើនយោបាយរដ្ឋមន្ត្រីបន្ត តែមិនមែនអវ័យក្រៅពីការបោះឆ្នោតទេទៅបោះឆ្នោតនិយាយអោយច្បាស់ថ្ងៃហ្នឹងទៅមកបណ្ដូបណ្ដាលកូនមិនយកមកអោយធ្វើមេចៅទេប៉តិគេរដ្ដីគេសំបីទៅជប៉ុនគេមានពូជចំពោះគេដោយអាបេ អបិជាតារបស់អបេគឺជានយោរនាយហើយដើម្បីធ្លាប់មកទស្សនកិច្ចនៅសរុបខ្វាយថាពុករបស់អបេគេរដ្ឋមន្ត្រីក៏บ่ទេរ ốt ដល់អបេគឺធ្វើនយោរនាយធ្វើតារបស់អបេសំជុំខ្លួនឯង លោកហ៊ុនសែនគម្រាមថាចាក់ពីពេលនេះតទៅលោកនឹងបន្តពង្រឹងអំណាចរបស់លោកតរទៅមុខទៀតព្រោះថាបើធ្វើនយោបាយរដ្ឋមន្ត្រីមិនពង្រឹងអំណាចមិនមែនជានយោបាយមិនមែនជានយោបាយរដ្ឋមន្ត្រីនោះទេក្រៅពីនេះទៀតលោកហ៊ុនសែនរិះគន់ថាអ្នកដែលរិះគន់ថាលោកធ្វើនយោបាយពង្រឹងអំណាចគឺពួកគេក៏កំពុងពង្រឹងអំណាចដែរជាពិសេសក្រុមអង្គការសង្គមស៊ីវិលតែម្ដង សាររបស់លោកហ៊ុនសែនគឺដើម្បីឆ្លើយតបទៅនឹងអ្នកដែលតែងតែរិះគន់លោកកាលពីពេលកន្លងមកថាលោកកំពុងពង្រឹងអំណាចរបស់ខ្លួនឯងនិងដើម្បីបន្តតំណែងឲ្យកូនប្រុសរបស់ខ្លួនទៅថ្ងៃមុខនៅថ្ងៃទី2ធ្នូឆ្នាំ2021នេះលោកហ៊ុនសែនបានអះអាងក្នុងពិធីសម្ពោធផ្លូវនិងអាងប្រតិកម្មទឹកកខ្វក់នៅក្រុងព្រះសីហនុថាលោកនឹងគ្រប់គ្រងបୈភិបកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យចូលឈ្មោះជាបୈភិបនាយករដ្ឋមន្ត្រី ហើយអ្នកដែលធ្លាប់បានចោទថាលោកហ៊ុនម៉ាណែតជាកូនប្រុសរបស់មេដឹកនាំវៀតណាមលេដឹកធនឹងមិនរួចខ្លួនជាដាច់ខាតជាមួយនឹងបញ្ហានេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមួយចំនួនក៏បានបង្ហោះសារលើបណ្ដាញសង្គមរបស់ដោយគ្រប់ត្រូលយ៉ាងពេញចំពេញចំពោះការសម្្រាច់ឲ្យលោកហ៊ុនម៉ាណែតធ្វើជាបក្ខពួកនយោបាយរដ្ឋមន្ត្រីបន្តវិនដោយត្រូវឆ្លងកាត់ការបោះឆ្នោតដើម្បីបង្ហាញនូវការដឹកនាំតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនីតិរដ្ឋនឹងការគោរពសិទ្ធិមនុស្សនៅក្រោមដំលរដ្ឋធម៌នុញ នៅប្រទេសកម្ពុជាទោះជាយ៉ាងណាក៏ដោយកាលពីថ្ងៃទី22ខែមេសាឆ្នាំ2021កន្លងទៅលោកហ៊ុនសែនបានផ្ញើសារមួយច្បាប់ជូនអគ្គលេខាធិការនៃគណៈកម្មាធិការអាស៊ានបកកូមូនីសវៀតណាមលោកង្វៀនហ្វ៊ុតជុងដោយលើកសារពីលោកហ៊ុនម៉ាណែតក្នុងកិច្ចដឹកនាំការជៀតធំធំដែលបង្ហាញឲ្យឃើញពីក្តីសង្ឃឹមដល់ប្រជាជនកម្ពុជាជាពិសេសការប្រយុទ្ធប្រឆាំងនិងជំងឺកូវីដ -19 ក្រុមអ្នកសង្កេតការណ៍នៅនោះបានរិះគន់ថាការរំលឹកឈ្មោះកូនប្រុសរបស់ខ្លួនគឺលោកហ៊ុនម៉ាណែតទៅកាន់មេបកគុំនីវៀតណាមទំនងជាលោកហ៊ុនសែនមានចេតនាចង់ឲ្យចៅវៃចាស់ជួយជ្រោមជ្រែងកូនរបស់គាត់ឡើងកាន់អំណាចបន្តពីខ្លួនទៅថ្ងៃមុខមន្ត្រីជាន់ខ្ពស់បកប្រឆាំងភាគីលោកសំរងស៊ីលោកអ៊ុំសម្អានបានសរសេរលើគណនី Facebook របស់លោកនៅថ្ងៃនេះថាលោកហ៊ុនសែនចង់រៀបចំការបោះឆ្នោតខ្លាំងៗមួយដើម្បីឲ្យលោកហ៊ុនម៉ាណែតក្លាយជានាយករដ្ឋមន្ត្រីបន្តពីលោក ក្នុងបំណងកាន់កាប់អំណាចបន្តវងត្រកូលដោយប្រទេសកូរ៉េខាងជើងដែរចំណែកឯអ្នកវិភាគនយោបាយនឹងជាអនុប្រធានក្រមប្រឹក្សាពិ باح ្នៃចលនាសពលរដ្ឋដើម្បីប្រជាធិបតេយ្យលោកកឹមសុកបានបញ្ចេញប្រតិកម្មនៅលើគណនី Facebook របស់លោកនៅថ្ងៃនេះថាពលរដ្ឋខ្មែរអាចនឹងមានវាសនាបាត់បង់ភាពជាម្ចាស់ប្រទេសទាំងស្រុងក្រោមគំដាប់ដៃនៃកូនប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតនៅពេលដែលលោកហ៊ុនម៉ាណែតបន្តកាន់កាប់អំណាចពីឪពុករបស់ខ្លួន លោកកឹមសុខអះអាងថាការផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅឲ្យកូនប្រុសអាចនឹងធ្វើឡើងនៅចន្លោះអាណត្តិទី7ឬនៅអាណត្តិទី8អំឡុងឆ្នាំ2023ទៅឆ្នាំ2033ខាងមុខនេះដែលយោងតាមឱកាសជាក់ស្ដែងដែលលោកហ៊ុនសែនអាចគ្រប់គ្រងបានប៉ុន្តែបើស្ថានភាពសុខភាពរបស់លោកហ៊ុនសែនមិនអํานวยផលទេការផ្ទេរអំណាចនេះក៏អាចនឹងធ្វើឡើងឆាប់ជាងនេះដែរ ដោយឡែកនយោបាយប្រតិបត្តិមកិច្ចមុណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សលោក10000ដុល្លារបានប្រាប់សារព័ត៌មានទៅ Cambodia Daily នៅថ្ងៃនេះថាការប្រកាសរបស់មេដឹកនាំបកកាន់អំណាចគ្រប់គ្រងកូនប្រុសរបស់ខ្លួនរបស់ខ្លួនឯងជាបក្ខភាពនយោបាយរដ្ឋមន្ត្រីមិនចម្លែកនោះទេព្រោះកន្លងមកបើទោះបីជាគាត់មិនប្រកាសតែសកម្មភាពគាត់បានបង្ហាញយ៉ាងច្បាស់ទៅហើយដូចជាការនាំលោកហ៊ុនម៉ាណែតទៅជួបមេដឹកនាំប្រទេសចិនលោកស៊ីជីនពីងកាលពីពេលកន្លងទៅជាដើម លោកមឿនតុលាបញ្ជាក់ថាការប្រកាសគណត្រួតគូនប្រុសខ្លួនឯងបែបនេះមិនមែនជាបញ្ហានោះទេតែសំខាន់នៅត្រង់ថាតើការបោះឆ្នោតជ្រើសរើសបេក្ខភាពផ្ទៃក្នុងបករបស់ខ្លួនធ្វើឡើងដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែរឬក៏អត់ប៉ុណ្ណោះព្រោះថាអ្នកដែលមានសមត្ថភាពមិនមែនមានតែគូននយោបាយរដ្ឋមន្ត្រីម្ន្នះនោះទេគូនអ្នកផ្សេងក៏អាចមានសមត្ថភាពកាន់តំណែងជានយោបាយរដ្ឋមន្ត្រីបានដែរនយោបាយនយោបាយប្រតិបត្តិរូបនេះគូបញ្ជាក់ថាលោកក៏ ចង់បាននយោបាយរដ្ឋមន្ត្រីដែលមានសមត្ថភាពដឹកនាំប្រទេសឲ្យរីកចម្រើនដែរប៉ុន្តែមុននឹងដឹកនាំប្រទេសពួកគេត្រូវតែបំពេញលក្ខខណ្ឌតាមបែបលទ្ធិប្រជាធិបតេយ្យដោយឆ្លងកាត់ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលមិនមែនជាការបោះឆ្នោតដោយការកេងបន្លំសិលឹកឆ្នោតឬការគំរាមកំហែងណាមួយនោះទេ